ឥឡូវយើងឈ្នះពីរផ្លូវហើយឥឡូវចាប់តាមផ្លូវទី3ហើយយើងលេងតែម្ដងមានឲ្យអាប់ដេតទេលើអាប់ដេតធីមតែយើងឃើញហើយគឺអស់ឈាមឥឡូវយើងហើយយើងដោនេះដាក់ផ្នែកចូលវិញហើយអ្នកស្រីនេះយើងដោដែរទៅពួកឈាមពេញអូខេដាក់ឈាមពេញចូលទៅហើយឥឡូវមានប៉ុណ្ណឹងទេព្រោះថាក្រៅប៉ុណ្ណឹងទៀតគឺយើងមិនអាចដកចេញបានទេព្រោះដោយសារតែគេមាន damage ខ្ពស់ខ្ពស់ដូចជា damage 20 damage 10ជាងអូខេឥឡូវយើងចូលលេងតែម្ដងcontractor the contractorLensing difficulty. Okay.Defend the fiber factory. Can you get a copy of Colonel Pallet Crop? Okay. Are you a person? Plug in the mood. Are you a person? Plug in the mood.Colonel Pallet Crop. Okay.និយាយទៅហ្គេមនេះគឺចាប់អារម្មណ៍ត្រង់ថាគេធ្វើ map map ស្អាត map លក្ខណៈ 3D ស្អាតបើនិយាយពីរបៀបលេងគឺវាមិនប្លែកគ្នាទេប៉ុន្តែគ្រាន់ថាយើងបានដូរ hero អូខេឥឡូវយើងចាប់ផ្ដើមដាក់តបអញ្ចឹងយើងគួរទៅដាក់ខាងនេះមួយ snapតែសំខាន់គឺកន្លែងនេះដែរកន្លែងនេះយើងដាក់បែកនេះមួយទៅអ្នកសែននេះគឺបាញ់យើងដាក់ផ្លាប់ដែរទៅលើបែកទៅដាក់កន្លែងផ្លោះកដាលនេះចាអូខេឥឡូវយើងចាប់ដើមតែម្ដង start ចេញមកហើយ
ហើយយើងអាចដាក់ធម្មពលជំនួយនៅកន្លែងនេះលឿនឡើងលឿនឡើងអូខេដល់អូខេដាក់អូខេឥឡូវចាំមើលផ្លូវទី2ចេញពីណានេះចេញពីនេះមកហើយអញ្ចឹងយើងដាក់ប៉ែត1ដាក់អប៉ែតនេះកាប់លើងកាប់មួយទៀតទៅយើងសង្កេតថាយើងដាក់ទឹកធៀវមួយទៀតអូខេអូច្រើនវ៉ាវមកទីរ៉ាយយកសងខាងផ្លិចមើលឡើងយើងដាក់អូខេដល់ហើយឡើងយើងដាក់ទឹកឡើងនេះមួយទៅអូ my god ច្រើនមកដាក់ការពារសិនអឺបែកឡើងដាក់ថាកាប់អូខេឥឡូវយើងឈ្នះហើយខ្ញុំក៏តែឈ្នះអូខេអូខេឈ្នះហើយអញ្ចឹងយើងបានកំភ្លើង flare ហើយអញ្ចឹងខ្ញុំមិនដឹងថាវាអាចធ្វើឲ្យបានទេអូសិតអស់ឈាមហើយក្ហមអស់ហើយអូខេឥឡូវយើងចាំមើលសិននេះវ៉ាត់បាទបានអូខេអូយើងបានតួថ្មីឈ្មោះថាសឺហ្គានប៉ុន្តែនេះបោកឈាមទេគឺអត់មិនមែន defense ហើយក៏មិនមែន attack ដែរគឺនេះឥឡូវយើងដល់កន្លែងដែលយើងត្រូវបង្ហាញgun flare យើងហើយ flare gun អូខេឥឡូវយើងចុចមើលអូខេអីបិចអានេះគឺពណ៌នេះគឺមានន័យថាខ្លាំងជាងគេហើយពណ៌ស្វាយនេះបើយើងមានពណ៌បៃតងពណ៌ខៀវពណ៌ស្វាយអូខេឥឡូវយើង content ទៅពេលរីសៀអត់ដឹងធ្វើអីទេឥឡូវយើងចូលតាមវាសិន Okay The player is now available let it research its អូអញ្ចឹងដល់យើង research ទៀតអញ្ចឹងមានន័យថាពេលដែលយើងបានហើយក៏យើងអត់តន់យកប្រើបានព្រៀមដែរដល់យើង research ចាំវារយៈពេល52ម៉ោង8ម៉ោងគត់នេះគេដាក់7ម៉ោង59នាទីនៅកន្លែង Finish Now នេះបើយើងចង់យកវាភ្លាមតែម្ដងដែលយើងចំណាយកាក់មាសនេះចំនួន31អញ្ចឹងខ្ញុំអត់ចំណាយទេអញ្ចឹងមានន័យថាយើងបានពីមុនយើងបាននេះយើងបាន Steam នេះ Steam Z នេះ
នេះប្រហែលជាទឹកនេះdamage 15% អូខេឥឡូវយើងត្រូវរងចាំ18ម៉ោងទើបយើងបានផ្លែកានឥឡូវយើងមើល resource សិនញាត់ដល់ resource នេះយើងត្រូវធ្វើអីខ្លះទេអញ្ចឹងគេឲ្យយើងយកបានឥឡូវយើងសាកយកចុះអេឡើយយើងយកអូអានេះពេលដែលយើងចុចហ្នឹងគឺបានខ្ញុំសមមិនថាចុចទៅត្រូវចំណាយអញ្ចឹងយើងរងចាំអឺ19ម៉ោងនេះ49ម៉ោងទើបយើងយកបានទូដែកនេះអេទូកុងតឺន័រនេះ19ម៉ោងអឺ1ម៉ោងបាន19អានេះ1ម៉ោងបាន49អូខេអញ្ចឹងខ្ញុំឥឡូវសុំមើល setting សិនតើមាន setting គេមានតែ power save mode ភាសា account ប៉ុន្តែខ្ញុំអត់ទាន់បង្កើត account ទេខ្ញុំអាចនឹងបង្កើតព្រោះខ្ញុំលេងជាផាតហើយអូខេអញ្ចឹងវីដេអូនេះគឺមានប៉ុណ្ណឹងទេដែលបង្ហាញប្រិមិត្តអញ្ចឹងប្រិមិត្តអាច download យកលេងបាននៅ description ខាងក្រោមដែលខ្ញុំដាក់ link សម្រាប់ download ហើយខ្ញុំសង្កេតថាខ្ញុំនឹងលេងផាតផាតជាបន្តទៀតបើប្រិមិត្តគ្រប់ត្រក្នុងការ view ច្រើនអូខេសូមអរគុណសូមជម្រាបលាដែរ